ជំរាបសួរលោកគ្រូខ្ញុំបាទឈ្មោះខឹមសានស្រងស័ក្តិថ្ងៃនេះខ្ញុំសូមមកធ្វើការបង្ហាញការអានទៅលើ file permission ដែលលោកគ្រូបានដាក់ឲ្យធ្វើអញ្ចឹងខ្ញុំសូមបញ្យល់ដំបូងទៅលើអាសញ្ញាដកពីមុខគេហ្នឹងគឺបានន័យថាវាជា file ហើយបើសិនជាវាមានអក្សរ D ពីមុខគឺបានន័យថាវាជា directory ឬក៏ folder អញ្ចឹងអក្សរ3ដំបូងនេះគឺបានន័យថា read write ហើយexecute ប៉ុន្តែនៅត្រង់ចំណុចនេះគឺនៅត្រង់នេះគឺ user owner user 1ហ្នឹងគឺគាត់មានសិទ្ធិត្រឹមតែ read write ហើយគាត់មិនអាច execute បានទេហើយមកខាងមុខនេះគឺgroup developer គឺគាត់មានសិទ្ធិត្រឹមតែ write ទេហើយគាត់មិនអាចមានសិទ្ធិគាត់មានសិទ្ធិត្រឹមតែ read ទេអញ្ចឹងគាត់អត់មានសិទ្ធិ write ឬក៏ execute ទេហើយ3បន្ទាត់ចុងក្រោយនេះគឺ other ហ្នឹងគឺគាត់មានសិទ្ធិត្រឹមតែ read ហើយគាត់អត់មានសិទ្ធិ write ហើយនឹងអត់មានសិទ្ធិ execute ទេហើយទៅលើទំហំ file ហ្នឹងគឺមាន120 byte ហើយថ្ងៃខែបរិច្ឆេទវាហ្នឹងគឺនៅខែ3ថ្ងៃទី31វេលាម៉ោង8ហើយfile របស់វាគឺមានឈ្មោះថា file1.txt ហើយបន្តទៀតមកទី2វាជាប្រភេទ file ដូចគ្នាហើយដំបូងគេនេះគឺ owner user 2គឺគាត់មានសិទ្ធិត្រឹម read write តែគាត់អត់មានសិទ្ធិ execute ទេហើយមក group developer គឺគាត់មានសិទ្ធិ read គាត់មានសិទ្ធិ write ហើយគាត់អត់មានសិទ្ធិ execute ដែរហើយមកចុងក្រោយហ្នឹងគឺ other ហ្នឹងគឺគាត់មានសិទ្ធិត្រឹមតែ read ទេគាត់អត់មានសិទ្ធិទាំង write ហើយអត់មានសិទ្ធិទាំង execute ទៀតហើយទំហំ file របស់វាគឺទំហំ256 byte ហើយថ្ងៃខែបរិច្ឆេទហ្នឹងគឺនៅខែ3ថ្ងៃទី31វេលាម៉ោង8:05នាទីហើយ file ហ្នឹងគឺមានឈ្មោះថា report .doc ហើយមកទី3គឺវាជាប្រភេទ file ដូចគ្នាទៅលើ owner user 3ហ្នឹងគឺគាត់មានសិទ្ធិតែ read ប៉ុណ្ណោះហើយ group manager គាត់មានសិទ្ធិដូចគ្នាគឺមានត្រឹមតែ read ទេហើយទៅលើ other គឺគាត់ no permission គឺគាត់មិនអាចអីបានទេហើយទៅលើទំហំបាយវាគឺទំហំ512 បាយថ្ងៃខែបរិច្ឆេទគឺនៅខែ3ថ្ងៃទី31វេលាម៉ោង8:10នាទីហើយ data file ហ្នឹងគឺមានឈ្មោះថា data.csv ហើយមកទី4ហ្នឹងគឺវាជាប្រភេទ file ដូចគ្នាទៅលើ owner user 4គឺគាត់មានសិទ្ធិread ផង write ផង execute ផងហើយមកទី2នេះគឺ group developer គឺគាត់មានសិទ្ធិ read ហើយនឹង execute គាត់មានសិទ្ធិ write ទេហើយចុងក្រោយនេះគឺ other គឺគាត់មានសិទ្ធិត្រឹមតែ read ទេ only read ហើយទំហំ file ហ្នឹងគឺ1024 byte ថ្ងៃខែបរិច្ឆេទនៅថ្ងៃខែ3ថ្ងៃទី31វេលាម៉ោង8:15នាទីហើយ file ហ្នឹងគឺមានឈ្មោះថា script.sh ហើយបន្តមកទៀតមកខាងក្រោមនេះគឺវាជាប្រភេទ file ដូចគ្នាហើយ owner មានឈ្មោះថា admin ហើយ admin គឺគាត់មានសិទ្ធិread write តែគាត់មានសិទ្ធិ execute ទេហើយមកខាងមុខនេះគឺ group admin នេះគ្នាគឺ no permission ហើយ other ចុងក្រោយក៏ no permission នេះគ្នាហើយទំហំបាយវាគឺចំនួន300 បាយថ្ងៃខែបរិច្ឆេទនៅខែ3ថ្ងៃទី31
វេលាម៉ោង 8:20 នាទីហើយ file ហ្នឹងគឺមានឈ្មោះថា secret.txt សូមបន្តមកខាងក្រោមហើយបន្តមកខាងក្រោមនេះគឺជាប្រភេទ directory ហើយ directory ហ្នឹងគឺ owner វាគឺឈ្មោះuser1 ហើយ user1 គឺមានសិទ្ធិទាំង read write ហើយនិង execute ហើយមក group developer គឺមានសិទ្ធិread អត់មានសិទ្ធិ write ទេគឺមានសិទ្ធិ execute តមកចុងក្រោយគឺ other ហ្នឹងគឺមានសិទ្ធិ read ហើយនិង execute អត់មានសិទ្ធិ write ទេហើយទំហំនៃ byte វាគឺ 4096 byte ថ្ងៃខែបរិច្ឆេទគឺខែ3ថ្ងៃទី31វេលាម៉ោង 8:25 នាទីហើយឈ្មោះ folder ហ្នឹងមានឈ្មោះថា document ហើយមកខាងក្រោមនេះជាប្រភេទ directory ដូចគ្នាហើយ directory គឺមាន owner ឈ្មោះថា user 2ហើយមានសិទ្ធិពេញលេញគឺទាំង read ទាំង write ទាំង execute ហើយ group manager ហ្នឹងគឺអត់មានសិទ្ធិទេគឺ no permission ហើយ other ក៏ no permission ដូចគ្នាហើយទំហំ byte របស់វាគឺ4096 byte ថ្ងៃខែបរិច្ឆេទនៅខែ3ថ្ងៃទី31វេលាម៉ោង 8:30 នាទីហើយ folder គឺមានឈ្មោះថា private ហើយខាងក្រោមគឺដូចគ្នាវាជាប្រភេទ directory ហើយ owner ឈ្មោះ user 3ហើយ user 3 ហ្នឹងគឺមានសិទ្ធិពេញលេញដូចគ្នាគឺមានសិទ្ធិទាំង read ទាំង write ទាំង execute ហើយ group developer គឺមានសិទ្ធិទាំង read ទាំង write ទាំង execute ដូចគ្នាហើយចុងក្រោយគឺ other គឺមានសិទ្ធិ read និងមានសិទ្ធិ execute អត់មានសិទ្ធិ write ទេហើយចំនួន byte វាគឺ4096 byte ដូចគ្នាហើយថ្ងៃខែបរិច្ឆេទចុងក្រោយនេះគឺនៅខែ3ថ្ងៃទី31វេលាម៉ោង 8:35 នាទីហើយ folder គឺមានឈ្មោះថា project ហើយមកខាងក្រោមគឺយើងចូលមកដល់ file វិញហើយគឺជាប្រភេទ file ដែលមាន owner ឈ្មោះថា root ហើយនៅក្នុង owner root នេះគឺមានសិទ្ធិ read write តែមានសិទ្ធិ execute ទេបន្ទាប់មកនៅ group root ដូចគ្នាគឺមានសិទ្ធិតាមតែ read ប៉ុណ្ណោះអត់មានសិទ្ធិទាំង write មានសិទ្ធិទាំង execute ហើយនៅលើ other ក៏ដូចគ្នាគឺមានសិទ្ធិតែ read ទេក្រៅពីហ្នឹងគឺអត់មានសិទ្ធិទេហើយទំហំ byte របស់វាគឺ2048 byte ថ្ងៃខែបរិច្ឆេទចុងក្រោយគឺនៅខែ3ថ្ងៃទី31វេលាម៉ោង 8:40 នាទីហើយ file នេះគឺមានឈ្មោះថា system.log ហើយមកខាងក្រោមទៀតគឺជាប្រភេទ file ដូចគ្នាដែលមាន owner ឈ្មោះថា root ហើយនៅក្នុង owner root ហ្នឹងគឺយើងអាចទាំង read ទាំង write ទាំង execute ហើយ group root នេះគឺ no permission ហើយ other ក៏ no permission ដូចគ្នាហើយទំហំនៃ byte របស់វាគឺ800 byte ថ្ងៃខែបរិច្ឆេទនៅខែ3ថ្ងៃទី31វេលាម៉ោង 8:45 នាទីហើយ file នេះគឺមានឈ្មោះថា backup.sx ហើយមកខាងក្រោមនេះគឺជាប្រភេទ file ដូចគ្នាដែលមាន owner ឈ្មោះថា student ហើយនៅក្នុង owner student នេះគឺមានសិទ្ធិ read write តែមានសិទ្ធិ execute ទេហើយនៅលើ group teacher គឺមានសិទ្ធិតែ read ទេ only read គឺมันអាច execute ហើយក៏มันអាច write បានដែរហើយទៅលើ another ក៏អត់មានបើក permission ហើយគឺ no permission និងមានទំហំ byte វាគឺ150 byte នៅចូលមកដល់ថ្ងៃខែចុងក្រោយវាគឺនៅខែមេសាគឺខែ4ថ្ងៃទី1វេលាម៉ោង 9ហើយ file នេះគឺមានឈ្មោះថា homework.txt
បន្តមកទៀតនៅខាងក្រោមគឺជាប្រភេទ file ដូចគ្នាទៅលើ file នេះគឺ owner គឺមានឈ្មោះថា teacher ហើយនៅ owner teacher នេះគឺមានសិទ្ធិread write តែមានសិទ្ធិ execute ទេបន្តមកទៅលើ group teacher គឺមានសិទ្ធិទៅលើ read មានសិទ្ធិ write តែមានសិទ្ធិ execute ដូចគ្នាហើយទៅលើទំហំបាយគឺ600បាយហើយថ្ងៃខែបរិច្ឆេទចុងក្រោយគឺនៅខែ4ថ្ងៃទី1វេលាម៉ោង 9:05 នាទីហើយ file នេះគឺមានឈ្មោះថា grade.xlsx ហើយបន្តទៀតមកខាងក្រោមនេះគឺជាប្រភេទ file ដូចគ្នាហើយទៅលើ owner គឺមានឈ្មោះថា admin ហើយទៅលើ owner admin គឺយើងមានសិទ្ធិ read write និង execute ហើយទៅលើ group admin នេះគ្នានេះគឺមានសិទ្ធិតែ read ហើយនិង execute ទេគឺមានសិទ្ធិ write ទេហើយចុងក្រោយគឺ other គឺមានសិទ្ធិទៅលើ read ហើយនិង execute ដូចគ្នាហើយទៅលើទំហំបាយគឺមាន2048បាយថ្ងៃខែបរិច្ឆេទចុងក្រោយគឺនៅខែ4ថ្ងៃទី1វេលាម៉ោង 9:10 នាទីហើយឈ្មោះ file គឺ install.sh ហើយមកខាងក្រោមគឺជាប្រភេទ directory ដែលមាន owner ឈ្មោះថា student ហើយ owner student នេះគឺមានសិទ្ធិread write និង execute ហើយទៅលើ group student ហ្នឹងគឺមានសិទ្ធិតែ read ហើយនិង execute ទេគឺមានសិទ្ធិ write ទេហើយទៅលើ other ចុងក្រោយគឺ no permission ហើយទំហំបាយរបស់វាគឺ4096បាយថ្ងៃខែបរិច្ឆេទចុងក្រោយគឺនៅខែ4ថ្ងៃទី1វេលាម៉ោង 9:15 នាទីដែលមាន folder ឈ្មោះថា assignment ហើយនៅខាងក្រោមនេះគឺជាប្រភេទ directory ដូចគ្នាដែលមាន owner ឈ្មោះថា teacher ហើយនៅ owner teacher នេះគឺយើង permission វាគឺបានទាំង read បានទាំង write បានទាំង execute ហើយទៅលើ group teacher គឺមានសិទ្ធិដូចគ្នាគឺទាំង read ទាំង write ទាំង execute ហើយចុងក្រោយគឺ other នេះគឺអត់មានសិទ្ធិអីទាំងអស់ដោយសារគេដាក់ no permission ហើយទំហំបាយរបស់វាគឺ4096បាយហើយថ្ងៃខែបរិច្ឆេទចុងក្រោយគឺនៅខែ4ថ្ងៃទី1វេលាម៉ោង 9:20 នាទីដែលមាន folder ឈ្មោះថា exam ហើយចុងក្រោយនេះគឺជាប្រភេទ file ធម្មតាដែលមាន owner ឈ្មោះថា guest ហើយនៅក្នុង owner guest ហ្នឹងគឺ permission វាគឺបានតែ read ទេonly read បន្ទាប់មកទៅលើ group guest នេះគ្នាទៅលើ group guest គឺមានតែ read ទេ only read បន្ទាប់មក other ចុងក្រោយនេះក៏មានសិទ្ធិonly read ដូចគ្នាហើយទៅលើទំហំបាយរបស់វាគឺទំហំ100បាយហើយថ្ងៃខែបរិច្ឆេទចុងក្រោយគឺនៅខែ4ថ្ងៃទី1វេលាម៉ោង 9:25 នាទីដែល file ហ្នឹងគឺមានឈ្មោះថា readme.txt អញ្ចឹងការអាននៅ comment របស់លោកគ្រូគឺមានតែប៉ុណ្្នឹងទេក៏សូមអរគុណលោកគ្រូដែលបានទស្សនាវីដេអូនេះ